សួស្តីអ្នកនាងស្វាគមន៍ការចូលមកទស្សនាវីដេអូបង្រៀនអំពីគន្លឹះថ្មីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះដែរលោកគ្រូនឹងបង្ហាញអ្នកនាងទៅលើគន្លឹះក្នុងការកំណត់រៀបចំទៅលើម៉ៅសម្រាប់ចំណុចទី1ដើម្បីចូលទៅកាន់ការកំណត់យើងត្រូវចុចម៉ៅស្ដាំពីលើថាស្បានបន្តមកទៀតចុចម៉ៅឆ្វេងទៅលើថាស្បាសិទ្ធី នៅពេលដែលចូលមកដល់ត្រង់ចំណុចនេះអ្នកតោះគ្នាត្រូវចុចចូលមកកាន់ប៊ូធូសអេនឌីវ៉ៃបន្តមកទៀតត្រូវចុចចូលមកកាន់ម៉ៅស៍ដែលនៅផ្នែកខាងក្រោមនេះសម្រាប់ចំណុចទី1នេះគឺម៉ៅស៍ ចឹងយើងអាចកំណត់ទៅតាមអវ័យដែលចង់បានទៅតាមដៃនៃការប្រើប្រាស់របស់យើងចូលមកដល់ចំណុចទី2ឡាញ់ទៅ scroll at the time ឡាញ់ទៅ scroll at the time នេះគឺគេសំដៅទៅដល់ការអូ scroll ដើម្បីមើលសន្លឹកទីការរបស់យើងដោយប្រើប្រាស់ទៅលើ scroll wheel ដែលនៅលើម៉ៅចឹងមានន័យថាគឺយើងអាចកំណត់ប្រវែងនៃចំនួនបន្ទាត់ទៅឲ្យការអូសបង្វិលរបស់យើងនឹងបានឧទាហរណ៍ថាក្នុងនេះគឺលោកគ្រូយកចំនួន10មានន័យថានៅពេលដែលយើងអូ scroll របស់យើងម្ដងហ្នឹងគឺវានឹងមានប្រវែងចំនួន10បន្ទាត់ឬក៏ចំនួន10ជួរបើអ្នកតោះគ្នាដាក់15មានន័យថានៅពេលដែលយើងអូសម្ដងហ្នឹងគឺវានឹងមានចំនួនប្រវែង15បន្ទាត់ឬក៏15ជួរជាងអាចកំណត់ទៅតាមអ្វីដែលយើងចង់បានដូចគ្នាចូលមកដល់ចំណុចទី3 App Master IT មានវីដេអូបង្រៀនជាច្រើនវគ្គជាច្រើនជំនាញងាយស្រួលសិក្សាសិក្សាម៉ោងណាពេលណាកន្លែងណាក៏បានសិក្សាជាមួយមេរៀនដែលមានគុណភាពមានទាំងទ្រឹស្ដីលំហាត់អនុវត្តនិងគម្រោងប្រជែងអភិវឌ្ឍសមត្ថភាពមានគ្រូជំនាញជួយដោះស្រាយចម្ងល់និងជំរុញការសិក្សាផងដែរចង់រៀនចេះបានលឿនចង់ចំណាយប្រាក់តិចហើយរៀនចេះបានច្រើនសិក្សាលើ App Master IT ប្រកាសចុចឈ្មោះចូលរៀនថ្ងៃនេះដើម្បីទទួលបានប្រូម៉ូសិនពិសេសទី3គឺម៉ៅស៍ point 2នេះជួយទៅលើវាចឹងម៉ៅស៍ point 2នេះគឺគេសំដៅទៅដល់ការកំណត់ទៅឲ្យសញ្ញាព្រួញរបស់ម៉ៅស៍របស់យើងហ្នឹងសម្រាប់ចំណុចទី1នេះគឺម៉ៅស៍ point 2 style ដែលយើងអាចកំណត់ម៉ូដទៅឲ្យវាបានមានពណ៌សពណ៌ខ្មៅឬក៏នៅខាងក្រោមនេះ custom អាចកំណត់ពណ៌ដែលខ្លួនឯងបានចូលមកដល់ចំណុចមួយទៀតគឺសាយ ไซน์นี่คือជាការកំណត់ទៅលើទំហំនៃសញ្ញាព្រួញរបស់ម៉ៅស៍របស់យើងវាយើងអាចកំណត់វាឲ្យធំឬក៏ឲ្យតូចទៅតាមអ្វីដែលយើងចង់បានទៅតាមចំណង់ចំណូលចិត្តនៃការប្រើប្រាស់របស់យើងជាងនេះក្រៅតែកំណត់មកគឺរួចរាល់ហើយសរុបមកវិញនៅក្នុងវីដេអូនេះលោកគ្រូបានបង្ហាញអ្នកតគ្នាទៅលើគន្លឹះក្នុងការកំណត់ទៅលើម៉ៅស៍ដូច្នេះចឹងលោកគ្រូសង្ឃឹមថាអ្នកតគ្នានឹងទទួលបាននៅគន្លឹះថ្មីៗនេះដើម្បីយកទៅអភិវឌ្